ជំរាបសួរបងប្អូននៅក្នុងបណ្ដាញសង្គម Facebook ចាសុខសប្បាយធម្មតាទេចាហើយស្មងនេះកំពុងធ្វើអីដែរចាថ្ងៃនេះគឺនេះខ្ញុំឡាយចេញពី Page LSI ទៅចាខ្ញុំឈ្មោះអារិយាបងប្អូនដែរជាមួយចំនួនអត់ស្ដែស្គាល់ទេអរគុណបាទសិនបងប្អូនមានពេលទំនេរចង់ទៅចែកវិភាសាគ្នាបន្តិចព្រោះដោយសារតែនៅក្នុងសង្គមយើងសប្តាហ៍នេះសបោអ្នកខ្លះគាត់អត់សូវបានមើលអ្វីដែលខ្លួនឯងមានណាអញ្ចឹងអ្នកសបោអ្នកកើតជំងឺបាក់ទឹកចិត្តអស់សង្ឃឹមហើយអត់ដឹងថាត្រូវធ្វើអីទៅមុខទៀតហ្នឹងអាហ្នឹងគឺជាបញ្ហាសម្រាប់យុវជនយុវនារីយើងភាគច្រើនប៉ុន្តែសម្រាប់មែនតើទៅបញ្ហាយើងអត់សូវមានខុសគ្នាឥឡូវហ្នឹងគឺជំងឺបាក់ទឹកចិត្តជំងឺផ្លូវចិត្តហ្នឹងគឺមានច្រើនមែនតើដោយសារតែពេលខ្លះនៅពេលដែលគាត់ជួបបញ្ហាគឺអត់ដឹងដោះស្រាយមិនហើយជួនកាលអត់មានអ្នកទៅប្រឹក្សាយោបល់ជាមួយបន្ថែមទៀតហើយតែងតែជួបរឿងដែលបរាជ័យម្ដងហើយម្ដងទៀតចាម្ដងជាពីរដងធ្វើឲ្យគាត់ចាប់ផ្ដើមបាក់ទឹកចិត្តហើយក៏ខ្លាចជាមនុស្សយូរយូរទៅខ្លាចជាមនុស្សអស់សង្ឃឹមអីចឹងទៅអាហ្នឹងគឺជាបញ្ហាដែលនៅក្នុងសង្គមយើងសព្វថ្ងៃដែលកំពុងមានហើយក៏ប៉ិតខ្ញុំគ្រាន់តែឡាយលើកនេះចង់ឲ្យបងប្អូនទាំងអស់គ្នាសាក់ reflection ខ្លួនឯងបន្តិចព្រោះនៅពេលដែលយើងមានអារម្មណ៍ថាបាក់ទឹកចិត្តអត់សូវសប្បាយចិត្តជាមួយនឹងខ្លួនឯងហ្នឹងជួនកាលដោយសារតែយើងអត់បានឃើញតម្លៃពីខ្លួនឯងចាមានន័យថាពេលខ្លះយើងអាចធ្វើបានច្រើនណាប៉ុន្តែយើងអត់គិតថាហ្នឹងវាជាប្រយោជន៍ចឹងយើងអាចបានឆ្លោះមើលខ្លួនឯងណាចាំបងប្អូនទាំងអស់គ្នាដែលកំពុងនៅទស្សនាហ្នឹងអាចជួយ comment បន្តិចមើលថាព្រោះខ្ញុំដាក់ caption ខាងលើដាក់ថាចេះធ្វើអ្វីខ្លះមានន័យថាយើងអាចគិតមើលថាតើយើងមានចំណុចណាដែលយើងចេះណាមានអាចធ្វើបានណាដូចជាអ្នកខ្លះក៏មានអាចថាការងារគាត់អត់សូវល្អឬក៏ការរៀនសូត្រអត់ល្អប៉ុន្តែគាត់អាចមានដងលើសិល្បៈចឹងទៅគាត់ចេះទៅលើវិស័យណាមួយអីចឹងទៅអ្នកខ្លះបើនិយាយពី skill អីផ្សេងៗគឺមានច្រើនមែនតើអ្នកខ្លះគាត់អាចគេហៅថាជាមនុស្សចេះទំនាក់ទំនងល្អទោះបីជាពេលខ្លះគាត់មាន conflict មួយចំនួនរវាងមិត្តភ័ក្តិហើយនឹងអ្នកផ្សេងៗទៀតប៉ុន្តែគាត់អាចមានចំណុចមួយធ្វើឲ្យគេចូលចិត្តអីផ្សេងៗណាហ្នឹងក៏ជារឿងមួយដែលយើងអាចគិតពីខ្លួនឯងដែរគឺអង្គុយគិតមើលថាតើខ្លួនយើងចេះអីខ្លះចឹងអាហ្នឹងគឺជាផ្នែកមួយក្នុងការជួយលើកខ្លួនឯងដែរបើក្នុងករណីថាអត់មានអ្នកណាដែលគាត់ជួយតម្រង់ជួយលើកទឹកចិត្តអីចឹងណាហើយបងប្អូនទាំងអស់គ្នាចាធ្វើម៉េចគឺកុំបណ្ដោយខ្លួនយើងឲ្យធ្លាក់ដល់ជំងឺ depression ហ្នឹងគឺសំខាន់មែនទែនគឺត្រូវចេះលួងខ្លួនឯងឲ្យសុខចិត្តចាហ្នឹងគឺទើបតែរៀនបានថ្មីថ្មីដែរហើយខ្ញុំគិតថាពេលដែលយើងមានបញ្ហាអីផ្សេងផ្សេងហ្នឹងគឺទាមទារឲ្យយើងមានស្មារតីមួយខ្ពស់ដែរសម្រាប់ខ្លួនឯងដើម្បីយើងអាចដឹងពីកម្រិតចា៎ចាំបងប្អូនទាំងអស់គ្នាអាចជួយ comment តិចមើលតើសប្តាហ៍ថ្ងៃនេះបងប្អូនអាចចេះធ្វើអីខ្លះចឹងណាដើម្បីយើងអាច reflection មកខ្លួនឯងវិញកុំឲ្យពេលដែលយើងអស់សង្ឃឹមរឿងអីមួយយើងគិតទៅលើផ្លូវដែលអត់សូវល្អដល់ខ្លួនឯងអញ្ចឹងណាអញ្ចឹងខ្ញុំចង់បងប្អូនទាំងអស់គ្នាចាប់ផ្ដើមឲ្យតម្លៃខ្លួនឯងទោះបីជាពេលខ្លះគេមើលអត់ឃើញថាយើងប្រកែឬក៏យើងអត់មានសមត្ថភាពប៉ុន្តែឲ្យយើងខ្លួនឯងហ្នឹងអ្នកដតីអាចថាគេមិនឲ្យតម្លៃនឹងជារឿងរបស់គេចាគេមើលមកយើងអាចថាគេអត់មានពេលមើលយើងឬក៏គេបំបាក់ទឹកចិត្តយើងណាមួយគឺយើងកុំខ្វល់សំខាន់គឺយើងខ្លួនឯងដឹងថាខ្លួនយើងសំខាន់ខ្លួនយើង
អឺចេះអីខ្លះខ្លួនយើងអាចធ្វើអីបានចាហ្នឹងគឺជាចំណុចដែលអឺយើងអាចគិតតិចទៅព្រោះដោយសារក្នុងសង្គមយើងសពថ្ងៃសបោមែនតើអ្នកខ្លះគាត់ពិបាកចិត្តពេករហូតដល់រវើរវាយក៏មានចាអ្នកខ្លះគាត់មានជំងឺបាក់ទឹកចិត្តប៉ុន្តែគាត់អត់ដឹងថានឹងជាជំងឺបាក់ទឹកចិត្តទេរហូតដល់ទុកយូរយូរទៅគាត់កើតជាអឺគេហៅជំងឺ depression អីហ្នឹងអាហ្នឹងគឺវាកំពុងតែកើតមានច្រើនមែនតើហើយក៏មានតួលេខមកច្រើនគួរសមដែរដែលគាត់ទៅរកសេវាព្យាបាលជំងឺបាក់ទឹកចិត្តហ្នឹងចាអាហ្នឹងគឺអឺមានច្រើនអ្នកដែលគាត់ដឹងខ្លួនហើយគាត់ទៅរកសេវាកម្មព្យាបាលប៉ុន្តែក៏មានប្រជាជនបងប្អូនយើងជាផ្សេងយុវវ័យរបស់យើងមួយចំនួនហ្នឹងក៏គាត់អត់បានដឹងថាគាត់កំពុងមានជំងឺហ្នឹងហើយបើព្យាបាលអត់ទាន់ទេគឺគាត់អាចអឺសម្រេចចិត្តដូចជាធ្វើអត្តឃាតអីផ្សេងផ្សេងហ្នឹងគឺសិតតែជារឿងដែលអត់ចំណេញទេនៅពេលដែលយើងធ្វើអញ្ចឹងមានន័យថាការគិតរបស់យើងហ្នឹងគឺរាក់មែនតែនចាដែលត្រូវលះបង់ជីវិតខ្លួនឯងដោយសារតែអឺការដែលមិនយល់ពីធម្មជាតិគឺថាជីវិតកើតមកគឺត្រូវតែមានទុកហើយអត់មានណាគេដែលអត់មានទុកទេតែសំខាន់យើងចេះគ្រប់គ្រងវាយ៉ាងម៉េចពេលខ្លះនៅពេលដែលយើងលែងមើលឃើញតម្លៃខ្លួនឯងហ្នឹងយើងក៏បោះបង់មនុស្សជាទីស្រឡាញ់របស់យើងឬក៏យើងបោះបង់ខ្លួនឯងចាយើងទុកខ្លួនឯងចោលយើងអត់បានយកពេលមកអង្គុយតែចែកជាមួយខ្លួនឯងអាហ្នឹងគឺបញ្ហាច្រើនហើយមានយុវជនមួយចំនួនដែលគាត់ជួបបញ្ហាហ្នឹងក៏គាត់បានមកដល់ LSI ហើយយើងក៏បានជួយបានមួយចំនួនតែនៅច្រើនទៀតចាអញ្ចឹងសូមបងប្អូននៅពេលដែលជួបមិត្តភ័ក្តិឬក៏ជួបអ្នកដែលយើងស្គាល់គាត់មានអាការៈដូចជាមើលមកខ្លួនឯងអត់ស្អីមានតម្លៃអីហ្នឹងគឺយើងអាចជួយគ្នាបានតាមរយៈឲ្យគាត់ទីមួយលើកតសើរគាត់តិចទៅហើយប្រាប់ឲ្យគាត់យល់ពីជីវិតអ្នកម្នាក់គឺសិតតែមានទុកឯងអត់មានណាម្នាក់ដែលកើតមកអត់មានទុកឯងប៉ុន្តែគេចេះគ្រប់គ្រងហើយចេះដោះស្រាយវាអញ្ចឹងអាហ្នឹងគឺជារឿងដែរបងប្អូនអស់គ្នាអាចជួយគ្នាបន្តិចទៅព្រោះឥឡូវហ្នឹងគឺឃើញមានបញ្ហានឹងច្រើនមែនតើហើយវាអត់មានអីប្រហែលអីយើងគ្រាន់តែគិតថាអ្វីដែលយើងអាចធ្វើបានហើយអ្វីដែលយើងបញ្ហាខ្លះយើងអាចដោះស្រាយបានតែខ្លួនឯងតែបញ្ហាខ្លះគឺត្រូវការជំនួយអីហ្នឹងគឺរកថ្មីរកដំណោះស្រាយហើយខ្ញុំមានវិធីមួយទៀតនៅពេលដែលមានបញ្ហាច្រើនហើយយើងជាបញ្ហាដែលយើងកំពុងជួបប្រទះហើយធ្វើឲ្យយើងមានអារម្មណ៍អត់សុខចិត្តយើងអត់ទាន់អាចដោះស្រាយវាបានណាខ្ញុំធ្លាប់ធ្វើវិធីមួយគឺខ្ញុំចាប់ផ្ដើមអង្គុយគិតថាតែខ្ញុំរងថ្ងៃហ្នឹងអីទៅជាបញ្ហាដែលខ្ញុំកំពុងជួបគឺខ្ញុំអង្គុយទៅសេហ្មងថាទី1បញ្ហាឯគេការគ្រប់គ្រងលុយទី2តាក់ទងទៅនឹងការរៀនខ្ញុំគួរតែធ្វើចែកថាបញ្ហារៀនសូត្រអត់សូវបានល្អអញ្ចឹងទៅហើយការងារអត់សូវបានល្អអញ្ចឹងទៅឧទាហរណ៍ថាយើងមានបញ្ហាចំនួន3-4ធំធំដែលយើងត្រូវគិតណាបន្តមកទៀតនៅពេលដែលបងប្អូនចាប់ដើមទៅសេវានៅលើកណ្ដាស់ណាពេលហ្នឹងគឺយើងដូចបង្ហាញបញ្ហាដែលយើងកំពុងជួបឲ្យច្បាស់ហ្មងអ្នកខ្លះពេលដែលជួបបញ្ហាគាត់អត់បានគិតដល់ចំណុចស៊ីជម្រៅនៃអាបញ្ហាហ្នឹងប៉ុន្តែគាត់ដឹងតែគាត់កំពុងមានបញ្ហាហើយប៉ុន្តែបើសិនជាគាត់អត់បានអង្គុយគិតទេអាបញ្ហាហ្នឹងវានៅតែច្រើនគាត់នៅតែគិតថាវាច្រើនតែពេលខ្លះនៅពេលដែលយើងទៅសេវាចេញមកណាយើងនឹងឃើញកាន់តែច្បាស់ថាវាជាបញ្ហាអីហើយបន្តមកទៀតចាប់ផ្ដើមគិតរកដំណោះស្រាយបញ្ហាទី1នេះខ្ញុំអាចរៀបចំធ្វើអីដើម្បីដោះស្រាយវាបានហើយបញ្ហាការងារផ្សេងផ្សេងអីហ្នឹងតើគួររៀប plan អីមិនអីចឹងទៅហើយមើលលទ្ធភាពដែលយើងអាចធ្វើបានហ្នឹងមានអីខ្លះដែលជា value ត្រឡប់មកវិញណាព្រោះធ្លាប់ខ្ញុំធ្លាប់ឆ្លងកាត់ដែរដំណាក់កាលខ្លះនៅពេលដែលយើងកំពុងតែធ្វើទៅដល់ពេលមួយគឺគាំងហ្មងធ្វើអីក៏លែងចេញដែរគឺយើងគាំងវាដូចជានៅទៅត្រឹមបដាលមួយចឹងណាអាហ្នឹងនៅពេលដែលជួបបញ្ហាហ្នឹង
ទីមួយខ្ញុំទទួលស្គាល់ថានឹងគឺជាបញ្ហាខ្ញុំកំពុងជួបហើយខ្ញុំចង់ឃើញលទ្ធផលហ្មងខ្ញុំចង់challenge វាមានន័យថានឹងធ្វើវាបន្តទៀតហើយធ្វើឲ្យល្អជាងហ្នឹងឬក៏ខ្ញុំចង់ផ្លាស់ប្ដូរវាបន្តិចតែដើម្បីការផ្លាស់ប្ដូរហ្នឹងតែខ្ញុំត្រូវជួបអ្នកណាដើម្បីជួបពិភាក្សាអាហ្នឹងគឺបើនិយាយពីការងារជាក់ស្ដែងយើងមានឯងព្រោះការងារខ្លះក៏យើងចេះការងារខ្លះយើងក៏អត់ចេះអីចឹងហ្នឹងណាប៉ុន្តែអ្វីដែលសំខាន់គឺនៅពេលដែលយើង identify problem ដែលយើងជួបមានន័យថាគាត់កំណត់សម្គាល់ឲ្យច្បាស់ថាយើងជួបបញ្ហាអីរាល់ថ្ងៃហ្នឹងបន្ទាប់មកយើងចាប់ផ្ដើមដាក់ចំណុចថាដើម្បីដោះស្រាយនឹងបានគឺខ្ញុំត្រូវ1 2 3 4នេះចឹងទៅដូចអ្នកខ្លះក៏ចង់កែប្រែទម្លាប់អត់ល្អអីចឹងឯងឧទាហរណ៍បញ្ហារាល់ថ្ងៃហ្នឹងគាត់គ្រប់គ្រងខ្លួនឯងអត់បាននេះរឿងអូខេបើគាត់សរសេរថាគ្រប់គ្រងខ្លួនឯងអត់បានហ្នឹងតើគ្រប់គ្រងទៅលើរឿងអីទី1ខប់យឺតអីចឹងទៅបញ្ហារបស់គាត់រាល់ថ្ងៃគឺគាត់ខប់យឺតអញ្ចឹងគាត់ចង់ខប់លឿនអញ្ចឹងធ្វើម៉េចពេលដែលយើង identify ហើយយើងចាប់ផ្ដើមគិតពី result ដែលយើងចង់បានវិញទៅពេលដែលយើងចង់បាន result អីយើងនឹងដឹងហើយថាយើងនឹង commitment ធ្វើអីឧទាហរណ៍ថាពេលមករោភ្លាមគឺយ៉ាងអាហ្នឹងគេហៅថាមានអា5 second rule ហ៎គឺរាប់ពី1ដល់5ត្រូវតែគ្រប់ទោះបីជាយ៉ាងណាក៏ដោយការតាំងចិត្តនឹងវាជំរុញឲ្យយើងដឹងនៅពេលដែលយើង identify ហើយយើងមានអា commitment នឹងធ្វើខ្ញុំជឿថាលទ្ធផលបានច្រើនហើយបងប្អូនទាំងអស់គ្នាអាចថាពេលយើងពេលដែលយើងឆេងយើងផ្លាស់ប្ដូរទម្លាប់អីក៏ដោយគឺយើងធ្វើឲ្យបានវាឲ្យធ្វើវាឲ្យបានត្រង់ខ្ទង់ប្រហែលជា21ថ្ងៃការប៉ិតអានឹងវាគឺជា rule ហ្មង21ថ្ងៃគឺយើងអាចមានទម្លាប់ថ្មីបានហើយអញ្ចឹងពេលខ្លះមនុស្សខ្លះគាត់ចូលចិត្តនិយាយច្រើនចូលចិត្តលក្ខណៈថានិយាយច្រើនមកតែអត់សាច់ការឬក៏ពេលខ្លះគាត់មានអារម្មណ៍ថាអុយដូចចូលចិត្តលេងច្រើនលេងលើសលេងអីអញ្ចឹងណាអាហ្នឹងយើងអាចសម្រួលម្ដងតិចម្ដងតិចព្រោះពេលខ្លះវាគឺជាទម្លាប់របស់យើងហើយរឿងទាំងអស់ដែលខ្ញុំនិយាយហ្នឹងភាគច្រើនខ្ញុំខ្លួនឯងដែលធ្លាប់ឆ្លងកាត់ហើយខ្ញុំមិនឃើញថាមានរឿងមួយចំនួនបើយើងមិនបានកែខ្លួនឯងឬក៏យើងអត់ចេះឆ្លោះខ្លួនឯងទេយើងនៅតែបន្តខុសអញ្ចឹងហើយអត់មានណាគេមកអាចកែប្រែយើងបានក្រៅពីយើងខ្លួនឯងទេអញ្ចឹងហើយខ្ញុំចង់បងប្អូនទាំងអស់គ្នាបើសិនជាមានបញ្ហាគឺទម្លាក់វាចោលខ្លះទៅរឿងខ្លះគឺយើងអត់ប្រាកដដូចអ្វីដែលយើងគិតទេប៉ុន្តែដោយសារតែយើងមិនបានគិតវាបានវាប្រាកដព្រោះនៅពេលដែលយើងជួបបញ្ហាហើយយើងអត់បានយល់ច្បាស់ពីបញ្ហាដើមគេហៅថា identify problem ដែលយើងជួបហ្នឹងគឺយើងនឹងមើលឃើញតែជាបញ្ហាប៉ុន្តែអាវិធីដោះស្រាយអត់មាននេះហើយដើម្បីដោះស្រាយបញ្ហាបានក៏គ្មានអ្នកណាក្រៅពីយើងក្នុងការចាប់ផ្ដើមដែរអ្នកដទៃអាចជាផ្នែកមួយនៅក្នុងការជួយដោះស្រាយបញ្ហានៅពេលដែលបញ្ហានោះត្រូវការជំនួយប៉ុន្តែសម្រាប់យើងខ្លួនឯងគឺអត់អាចឲ្យអ្នកដទៃមកដោះស្រាយយើងទាំងស្រុងទេគឺត្រូវចាប់ផ្ដើមពីខ្លួនយើងទៅហើយចែករំលែកទៅបងប្អូនទាំងអស់គ្នាគឺមែនតែនទៅដោយសារតែមានបងប្អូនមួយចំនួនគាត់ចូល comment ចូលមក inbox page ឲ្យគាត់ចែករំលែកអាបញ្ហារបស់គាត់រាល់ថ្ងៃដែលគាត់កំពុងជួបអញ្ចឹងណាបងប្អូនមានអ្នកខ្លះគាត់មានអារម្មណ៍ថាខ្លួនឯងអត់តម្លៃខ្លួនឯងខំប្រឹងដែរប៉ុន្តែអត់មានណាគេមើលឃើញតម្លៃនឹងហើយជួនកាលអ្នកខ្លះទៀតយល់ថាខ្លួនឯងហ្នឹងអត់ល្អដែរអត់សូវមានន័យថាពេលខ្លះតអ្នកតំណងអត់សូវល្អអត់ចេះសម្របខ្លួនបានល្អហើយយល់អាហ្នឹងហើយតែមិនដឹងដោះស្រាយមិនអាហ្នឹងក៏មានដែរចាមានមែនហើយមានអ្នកចូលមកក្នុង inbox page របស់ LSI គាត់និយាយអ្វីដែលជាបញ្ហារបស់គាត់ហ្នឹងណាគាត់អាចនិយាយថាគាត់ដឹងខ្លួនគាត់ខុសដែរប៉ុន្តែអត់ដឹងថាត្រូវកែមិនហើយនៅតែបន្តខុសអញ្ចឹងអាហ្នឹងសំខាន់ណាព្រោះ
នៅពេលដែលយើងដឹងខុសហើយយើងកែអត់បានណាវាធ្វើឲ្យយើងកាន់តែមានសម្ពាធមួយទៀតហើយអាហ្នឹងមិនមែនអត់វិធីដោះស្រាយទេវិធីដោះស្រាយមានគ្រាន់តែពេលខ្លះវាទាមទារពេលវេលាបន្តិចព្រោះដោយសារតែយើងនៅក្នុងការរស់នៅសប្តាហ៍ថ្ងៃរឿងខ្លះយើងអាចដោះស្រាយបានលឿនតែរឿងខ្លះក៏ត្រូវការពេលវេលាដែរហើយបើសិនជាបងប្អូនទាំងអស់គ្នា commitment មានការតាំងចិត្តខ្ពស់ហើយចង់ឃើញអនាគតខ្លួនឯងប្រសើរជាងមុនគឺគ្មានអីក្រៅពីការដោះស្រាយបញ្ហាពីមួយពេលទៅមួយពេលឲ្យប្រសើរឡើងទេអញ្ចឹងហើយខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាយើងអាចចូលរួមស្ដាប់ការ live បន្តិចទៅហើយធ្វើម៉េចឲ្យចិត្តយើងធូរចិត្តយើងកុំស្អិតជាប់នឹងបញ្ហាពេកហើយត្រូវទទួលស្គាល់ជាមុនសិនថាជីវិតយើងគ្រប់គ្នាដែលកើតមកគឺសុទ្ធតែមានបញ្ហាបុគ្គលដែលយើងគោរពបុគ្គលដែលយើងស្រឡាញ់បុគ្គលដែលជា idol របស់យើងក៏គាត់មានបញ្ហាដូចគ្នាដែរហើយកម្រិតនឹងបញ្ហាហ្នឹងគឺសុទ្ធតែផ្សេងគ្នាទាំងអស់អ្នកដែលគាត់ធ្វើការងារធំទៅកម្រិតនៃការជួបបញ្ហាហ្នឹងក៏ធំដែរអ្នកដែលគាត់មានទំនោរខុសត្រូវច្រើនបញ្ហាក៏ច្រើនដែរអញ្ចឹងវាអត់មានអ្នកណាម្នាក់ដល់អត់បញ្ហាទេប៉ុន្តែសួរថានៅពេលដែលជួបបញ្ហាបុគ្គលពីរហ្នឹងអ្នកដែលគាត់ពិបាកចិត្តច្រើនពេលខ្លះជួបបញ្ហាគាត់គិតថាវាគឺជាវិបត្តិវាគឺជារឿងដែលគាត់ធ្វើឲ្យគាត់អត់អាចទៅមុខបានលឿនអីចឹងទៅប៉ុន្តែបុគ្គលមួយទៀតនៅពេលដែលជួបបញ្ហាគាត់គិតថាវាគឺជា challenge មួយល្អគឺជារឿងដែលគាត់ត្រូវជំនះគឺជាការសាក់លបងមួយដ៏ល្អដែលគាត់អាចឡើងថ្នាក់មានន័យថាឡើង level ថែមទៀតណាពេលដែលយើងជួបបញ្ហាយើងដោះស្រាយបានយើងនឹងកើនបានមួយកម្រិតទៀតហើយដូចគេនិយាយថាជីវិតគឺជាការដោះស្រាយនៅបញ្ហាទាំងអស់នឹងឯងហើយបញ្ហាវាដូចជាប្រស្នាអញ្ចឹងបើយើងដោះប្រស្នាបានកាន់តែច្រើនជីវិតយើងក៏កាន់តែល្អកាន់តែរុងរឿងកាន់តែជោគជ័យដែរហើយខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាយើងមានសង្ឃឹមនៅក្នុងជីវិតរបស់យើងហើយយើងចាប់ផ្ដើមសម្លឹងមើលអ្វីដែលយើងកំពុងមានណាគឺយើងរស់នៅក្នុងសម័យកាលនេះជាសម័យកាលដែលយើងអាចធ្វើការផ្លាស់ប្ដូរខ្លួនឯងបានលឿនមែនតើព្រោះបច្ចេកវិទ្យាក៏ទំនើបបើយើងប្រៀបធៀបយើងគួរតែមានមោទនភាពនៅក្នុងការរស់នៅក្នុងជីវិតបច្ចុប្បន្នរបស់យើងយើងគិតមើលពីដើមបើយើងចង់ចៃថាបើនិយាយពីបច្ចេកវិទ្យាគឺវាជឿនលឿនមែនតើគ្រប់គ្នាមាន smartphone គ្រប់គ្នាអាចរៀនបានអ្វីដែលខ្លួនឯងចង់អ្នកខ្លះអត់ចាំបាច់ទៅសាលាទេតែអាចរៀនភាសាថែមទៀតអញ្ចឹងទៅអាហ្នឹងគឺជាដែលយើងអាចថាជារឿងដែលយើងគួរតែរំភើបយើងអាចឃើញព័ត៌មានល្អល្អជាច្រើនលើពិភពលោកយើងអាចនិយាយទៅ everything គឺនៅក្នុងដៃយើងហ្មងចាអាហ្នឹងគឺជាពិភពលោកមួយដ៏អស្ចារ្យគេហៅថាតជាតិទឹកភ្នែកទឹកពេលខ្លះចង់តជែកគ្នាអីយើងខលពេលខ្លះយើងចង់មើលអីថ្មីថ្មីយើងចូលយក smartphone របស់យើងចូលមើលអីចឹងតែហ្នឹងគឺជាតម្លៃមួយដែលយើងគួរតែ value វាមានន័យថាយើងចាប់ផ្ដើមឲ្យតម្លៃអស់អញ្ចឹងណាកុំឲ្យគិតថាជីវិតរបស់យើងហ្នឹងគឺតទេហ្មងអាហ្នឹងគឺធ្វើឲ្យយើងមានអារម្មណ៍អស់សង្ឃឹមហីហើយកាលណាយើងអស់សង្ឃឹមយូរទៅយើងចាប់ផ្ដើមកើតជំងឺ depression ជំងឺផ្លូវចិត្តនឹងធ្ងន់ធ្ងររហូតដល់លែងឃើញខ្លួនឯងមានតម្លៃលែងឃើញអ្នកដទៃអ្នកជុំវិញខ្លួនមានតម្លៃឧទាហរណ៍ថាអ្នកខ្លះគាត់សម្រាប់ជិះសម្រាប់ខ្លួនអីផ្សេងហ្នឹងដោយសារតែគាត់លែងយល់ដល់ខ្លួនឯងលែងមានន័យគឺបែរជាខ្លួននៅក៏មិនដឹងជិះមានន័យអីចឹងណាប៉ុន្តែទីពិតជាស្ដែងគាត់បានគិតទៅលើអាណាព្យាបាលរបស់គាត់ឪពុកម្ដាយបងប្អូនដែលគាត់ខំប្រឹងរាល់ថ្ងៃហ្នឹងគឺពេលខ្លះមើលអត់ឃើញអាហ្នឹងតែនិយាយយល់ថាគេអត់ខ្វល់គេអត់ខែចឹងទៅហើយមនុស្សយើងកាលណាអត់រឹងមាំជាមួយនឹងខ្លួនឯងអញ្ចឹងគឺធម្មតាដល់អរមុំគឺទុនជ្រាយហីហេតុក៏ដល់ពេលដែលយើងទុនជ្រាយគឺគេប្រវាក់ទាញណាទោះបីជាមានអ្នកលើកទឹកចិត្តអីមួយចំនួនអ្នកខ្លះក៏គាត់អត់បានតែមួយផ្លែតអញ្ចឹងណា
ចឹងហើយខ្ញុំចង់បងប្អូនទាំងអស់គ្នាយើងធ្វើម៉េចកុំឲ្យខ្លួនឯងទន់ជ្រាយហើយត្រូវមានសង្ឃឹមនៅលើអនាគតទៅមុខទៀតគឺចង់បងប្អូនទាំងអស់គ្នាចាប់ដើមគិតថាតើត្រង់ថ្ងៃហ្នឹងយើងចេះអីបានខ្លះហើយយើងធ្វើអីបានខ្លះហើយទៅមុខទៀតមួយឆ្នាំទៀតពីរឆ្នាំទៀតយើងចង់ចេះអីជាងហ្នឹងឧទាហរណ៍ថាអូយសំទោសបងរៀងលឿនបន្តិចអូខេខ្ញុំដូចដោយសារតើឃើញអ្នកចូលមកក្នុងពេកគាត់អត់សប្បាយចិត្តច្រើនអញ្ចឹងទៅក៏មិនដឹងថាមានបងប្អូននៅក្នុងនឹងដែរអត់អញ្ចឹងណាបើតែចង់ឡាយទុកជាបបពិសោធន៍ខ្លះព្រោះខ្ញុំធ្លាប់ឆ្លងកាត់ព្រោះជីវិតយើងអត់មានណាគេអត់ឆ្លងទេប៉ុន្តែនៅពេលដែលដល់ដំណាក់កាលមួយយើងអាចរលាស់ខ្លួនបានចេញពីបញ្ហាណាបញ្ហាក៏ពិតយើងអាចបែងចែកបញ្ហាវាមាន2ជាទូទៅបញ្ហាតកតងទៅនឹង technical skill ហើយនឹងបញ្ហាតកតងនឹង emotional បញ្ហាតកតងទៅនឹងបច្ចេកទេសហើយមួយទៀតគឺបញ្ហាទៅលើអារម្មណ៍ហើយពីហ្នឹងបើបច្ចេកទេសយើងស្រួលដោះស្រាយទេប៉ុន្តែបញ្ហាអារម្មណ៍ហ្នឹងគឺមនុស្សជួបច្រើនមែនតើដែលគេហៅថាអាហ្នឹងវាបកទៅជាការអស់សង្ឃឹមបាក់ទៅចិត្តអីផ្សេងៗហ្នឹងអាហ្នឹងគឺតកតងនឹងអារម្មណ៍ហ្នឹងឯងពេលខ្លះមានទំនាស់ផ្លូវចិត្តអីចឹងអាហ្នឹងគឺជាបញ្ហាហ្នឹងឯងហើយនៅពេលដែលបញ្ហាបច្ចេកទេសគឺត្រូវយកបច្ចេកទេសដោះស្រាយប៉ុន្តែបើសិនជាយើងកំពុងទៅជួបបញ្ហាផ្លូវអារម្មណ៍គឺត្រូវចេះយកខួរក្បាលទៅដោះស្រាយដែរខួរក្បាលនឹងអារម្មណ៍គឺធ្វើម៉េចចាប់ផ្ដើមsynchronize គ្នាហើយយើងយកខួរក្បាលជាគោលព្រោះពេលខ្លះនៅពេលដែលយើងមានបញ្ហាអារម្មណ៍អារម្មណ៍យើងដែលចូលត្រូវមើលដូចក៏ពិតមានឧទាហរណ៍មួយឧទាហរណ៍ថានៅពេលដែលយើងកំពុងមានបញ្ហាវិបត្តិផ្លូវចិត្តឧទាហរណ៍ថាមានយើងបែកបាក់គ្នាជាមួយមនុស្សជាទីស្រឡាញ់ឬក៏យើងបាត់របស់ជាទីស្រឡាញ់របស់យើងតែយើងគួរធ្វើម៉េចពេលនោះយើងពិបាកចិត្តខ្លាំងណាគេថាដើម្បីដោះស្រាយបញ្ហាអារម្មណ៍បានគឺត្រូវទាញអារម្មណ៍យើងឲ្យឡើងមកកម្រិតទៀតឲ្យខ្ពស់ជាងអារម្មណ៍ដែលបាត់បង់នេះអាហ្នឹងបាក់ប្រយោលដែរទោះតែគ្រូជំនាញដែរតែខ្ញុំគ្រាន់តែចង់ share ថាឧទាហរណ៍ថាយើងឥឡូវយើងបាត់អានេះមួយចឹងណាប៉ុន្តែអនាគតទៅគឺយើងចង់ឆេងទៅមួយទៀតបើយើងបែកបាក់មួយសងសាមួយដោយសារតែយើងអត់ទាន់បានមានឱកាសរកសងសាថ្មីអីចឹងទៅអាហ្នឹងអត្តន័យវារបៀបអញ្ចឹងអញ្ចឹងធ្វើម៉េចទាញអារម្មណ៍យើងឲ្យទៅរកអារម្មណ៍ level មួយខ្ពស់ជាងហ្នឹងដែលអាច control អារម្មណ៍ដែលកំពុងតែទាបនឹងបានអាហ្នឹងគឺរឿង emotion ហើយដើម្បីលំអិតបន្ថែមហ្នឹងបើសិនបងប្អូនមានពេលអាចមករៀនផ្ទាល់នៅ LSI គឺមានវគ្គបណ្ដុះបណ្ដាលដែលបង្រៀនយើងឲ្យរស់នៅពីលើចិត្តនឹងតែម្ដងយើងអត់ងាយនៅក្នុងការតោតុនទៅនឹងបញ្ហាអត់ងាយជាមនុស្សដែលឆាប់ជឿពាក្យគេឬក៏លក្ខណៈថាតានិយាយដែរមើលដូចជាអ្នកខ្លះគាត់ឆាវហើយតិចតួចអីប៉ះតិចតួចអីគាត់ឆាវហ្មងគាត់អត់សូវចេះសម្របផ្នែកបានល្អទេអញ្ចឹងអាហ្នឹងគឺមានវិធីរបស់គេទៀតតាំងពីវិធីយុទ្ធសាស្ត្រ5 second rule អីហ្នឹងអាហ្នឹងសិតតែរឿងដែលអាចជួយបានហើយទោះតែមករៀនបានអាចដឹងច្បាស់លំអិតទៀតហើយអ្វីដែលខ្ញុំចែករំលែកនេះគឺខ្ញុំចង់ចែករំលែកពីអ្វីដែលខ្ញុំធ្លាប់បានឆ្លងកាត់នៅក្នុងជីវិតផ្ទាល់ខ្លួនហើយខ្ញុំចង់បងប្អូនទាំងអស់គ្នាអាចគិតបន្តិចទៅចំពោះខ្លួនឯងព្រោះខ្លួនយើងសំខាន់ណាស់ហើយដើម្បីអនាគតរបស់យើងអត់អាចពឹងផ្អែកលើអ្នកដទៃទេអ្នកដទៃអាចជាជំនួយមួយចំនួននៅពេលដែលយើងត្រូវការប៉ុន្តែគេក៏មានរឿងដែលគេត្រូវគិតសម្រាប់ខ្លួនគេដែរអញ្ចឹងហើយបើយើងរំពឹងឲ្យអ្នកដទៃគេមកជួយយើងគេមក
លើកយើងលើកទឹកចិត្តយើងខ្លាំងពេកគឺជាការរំពឹងមួយដែលខុសចា៎អញ្ចឹងនៅពេលដែលយើងរំពឹងខុសលទ្ធផលរបស់យើងគឺខកចិត្តក៏ច្រើនដែរអញ្ចឹងហើយអ្វីក៏ដោយគឺវា start ពីខ្លួនយើងចា៎ទីយើងឲ្យតម្លៃខ្លួនឯងជាមុនសិនហើយយើងជឿថាអនាគតរបស់យើងនឹងប្រសើរយើងមើលទៅលើអ្វីដែលយើងមានសពថ្ងៃហើយបន្តធ្វើរឿងដែលយើងចង់បានទៀតអាហ្នឹងគឺបងប្អូនទាំងអស់គ្នាអាចអង្គុយគិតអង្គុយទៅសេគឺជារឿងដែរកាពិតសម្រាប់ខ្ញុំមានបបិសោទៅសេកោដៅមកតាំងពីឆ្នាំ2013មកហើយរហូតដល់ឥឡូវហ្នឹងគឺខ្ញុំអាប់ដេតកោដៅរបស់ខ្ញុំប្រចាំឆ្នាំចាអញ្ចឹងនៅពេលដែលខ្ញុំមានកោដៅគឺវាមាន motivation នៅក្នុងហ្នឹងអញ្ចឹងនៅពេលដែលប៉ះពាល់រឿងបន្តិចបន្តួចនៅក្នុងដំណើរទៅរកគោលដៅរបស់ខ្ញុំហ្នឹងគឺខ្ញុំអត់ងាយនៅក្នុងការរង្គោះរង្គើឯងគឺយើងដឹងថាហ្នឹងវាជាធម្មជាតិវាត្រូវតែប៉ះអញ្ចឹងឯងតែសំខាន់នៅពេលដែលជួបអាហ្នឹងខ្ញុំអាចបត់បែនយកអាបញ្ហាហ្នឹងទៅជាកត្តាជំរុញមិនអាហ្នឹងគឺជាក៏ពិតបើមែនតែទៅវាមានរឿងច្រើនណាស់នៅក្នុងជីវិតយើងហ៎ច្រើនតែខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាចាទីបងខ្ញុំឬក៏បងប្អូនអីហ្នឹងចាធ្វើម៉េចកុំឲ្យខ្លួនយើងធ្លាក់ដល់ដំណាក់កាលកើត depression ណាព្រោះអាហ្នឹងគឺជាដំណាក់កាលចុងក្រោយនៃជីវិតហើយបើយើងមើលអត់ឃើញតម្លៃខ្លួនឯងទេការសម្រេចចិត្តគឺផុយស្រួយមែនតែនចាផុយមែនតែនផុយរហូតដល់ជីវិតលែងមានន័យនៅលើលោកនេះហើយវាមិនមែនជារឿងដែលងាយទេដែលយើងបានកើតមកមានអាយុទោះបីជា10ឆ្នាំជាងអីហ្នឹងគឺបើនិយាយពីពេលវេលានៃក្នុងការដែលយើងអាចរស់នៅបានហ្នឹងគឺយើងបានចំណាយពេលមកច្រើនហើយហើយអ្នកដែលគេបើនិយាយពពុះម្ដាយវិញគឺគាត់បានលះបង់ច្រើនណាស់ទាំងកម្លាំងចិត្តកម្លាំងកាយរបស់គាត់សម្រាប់យើងក្នុងនាមជាបុគ្គលណាអញ្ចឹងកុំឲ្យគ្រាន់តែពេលដែលយើងជួបបញ្ហាបន្តិចបន្តួចយើងក៏កើត depression យើងបាក់ទឹកចិត្តយើងអស់សង្ឃឹមហ្នឹងអាហ្នឹងគឺជារឿងដែលយើងអត់គួរបដោយខ្លួនយើងឲ្យធ្លាក់ដល់កម្រិតហ្នឹងទេអញ្ចឹងហើយជាដំណោះស្រាយគឺមានតិចដែរសម្រាប់បងប្អូនទាំងអស់គ្នាដែរអាចថាយើងចាប់ផ្ដើមទី1គឺយើងចាប់ផ្ដើមគិតទៅលើអ្វីដែលយើងមានហើយបើយើងកំពុងមានបញ្ហាយើងទៅសេបញ្ហានឹងចេញឲ្យច្បាស់មក identify បញ្ហានឹងមកថាប្រហែលថ្ងៃយើងកំពុងមានបញ្ហាអីហើយយើងចង់ដោះស្រាយវាឲ្យទៅមិនមែនថាយើងចាប់ផ្ដើម create future ដល់យើងជួបបញ្ហានឹងហើយយើងចង់ឃើញដំណោះស្រាយវាល្អមិនទីហោថាយើងប្រហែលថ្ងៃនឹងធ្វើការច្រើនមានប្រាក់ខែមានអីហើយប៉ុន្តែជាក់ស្ដែងអត់សូវមានលុយសល់អីចឹងទៅអញ្ចឹងយើងចង់ឃើញខ្លួនឯងនឹងមួយឆ្នាំក្រោយគួរទៅសល់លុយបានប្រមាណនៅពេលដែលនិយាយរឿងលុយអាចបងប្អូនងាយយល់ជាងណាឧទាហរណ៍រឿងលុយមួយអញ្ចឹងទៅអញ្ចឹងនៅពេលដែលយើងមានបញ្ហារឿងអត់សល់លុយតោះអញ្ចឹងមួយខែឧទាហរណ៍យើងរកបាន200ដុល្លារហើយមួយឆ្នាំយើងចង់សល់លុយបានប្រមាណអញ្ចឹងយើងអាចដឹងបើមួយឆ្នាំយើងចង់សល់លុយបានឧទាហរណ៍500ចឹងបើ500មួយខែគឺយើងត្រូវសំប្រមាណអាហ្នឹងគឺបងប្អូនទាំងអស់គ្នាអាចគុណគូតាមហ្នឹងទៅហើយដកលើការចំណាយគិតថាពេលដកសំហើយអសល់ប្រមាណហ្នឹងចំណាយលើអីខ្លះហើយចាយប្រចាំថ្ងៃមានអីខ្លះអាហ្នឹងគឺវាអាចគិតដែរប៉ុន្តែឥឡូវហ្នឹងខ្ញុំគិតថាបងប្អូនទាំងអស់គ្នាដើម្បីឲ្យខ្លួនយើងរស់នៅទាន់សម័យកាលកុំបណ្ដោយឲ្យខ្លួនឯងនៅត្រឹមថាប្រាក់ខែតិចប៉ុណ្ណឹង200ដុល្លារវាពិបាកនៅក្នុងការចាយដែរហើយយើងក៏ពិបាកក្នុងការសំដែរអញ្ចឹងហើយធ្វើយ៉ាងណាឲ្យយើងមានចំណេះដឹងឲ្យកាន់តែច្រើនជាងហ្នឹងអញ្ចឹងលុយដែលយើងមានហ្នឹងអាចថាសន្សំខ្លះដើម្បីរៀនជំនាញបន្ថែមទៀតហើយអ្នកដែលគាត់មានជំនាញហើយគាត់នឹងមានឱកាសរកការងារមានថាការងាររបស់គាត់នឹងឡើងប្រាក់ខែតាមហ្នឹងហើយនៅពេលដែលយើងឡើងប្រាក់ខែ
ពេលដែលចំណូលរបស់យើងច្រើនជាងចំណាយលុយយើងសល់អីអាហ្នឹងគឺជាកត្តាមួយហើយខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាយើងអាច control មួយទៀតរឿង emotion អារម្មណ៍របស់យើងណាពេលខ្លះយើងរៀងអារម្មណ៍ទន់ជ្រាយយើងប៉ះពាល់អីតិចតួចគេលក្ខណៈយើងអត់ទាន់អាច control ខ្លួនឯងបាននៅខឹងច្រើននៅមួម៉ៅហើយពេលខ្លះនៅបង្ហាញអារម្មណ៍ពេលដែលយើងមានអារម្មណ៍អត់ល្អហើយយើងបង្ហាញទឹកមុខឲ្យគេឃើញណាអាហ្នឹងវាជាបញ្ហាមួយដែលមនុស្សភាគច្រើនជួបមនុស្សភាគច្រើនទប់អាហ្នឹងអត់ជាប់ឯនៅពេលខ្ញុំពេលខ្លះម្ដងមកកាដែរនៅពេលដែលដល់កម្រិតខឹងខ្លាំងទៅរៀងបង្ហាញថាយើងកំពុងខឹងណាអាហ្នឹងគឺជាការបង្ហាញភាពទន់ជ្រាយមួយដែរសម្រាប់ការគ្រប់គ្រងអារម្មណ៍ក៏ពេលមនុស្សដែលប្រកែភាគច្រើនណាយើងកម្រឃើញ reaction គាត់លឿនណាស់ព្រោះនៅមុនពេលដែលគាត់បង្ហាញអារម្មណ៍តាមទឹកមុខហ្នឹងវាត្រូវឆ្លងកាត់ខួរក្បាលគាត់មួយសិនហើយគាត់ត្រូវទប់អាហ្នឹងគឺខ្ញុំធ្លាប់ដើរច្រើនហើយខ្ញុំជួបបុគ្គលដែលគាត់ល្បីហើយគាត់ជាមនុស្សដែលអាចថាជា idol របស់ខ្ញុំ idol របស់បងប្អូនទាំងអស់គ្នាចឹងហ្នឹងណារបៀបក្នុងការគាត់ involve ចូលជាមួយទោះបីស្ថានភាពណាក៏ដោយគាត់នៅតែជាខ្លួនគាត់អត់ងាយក្នុងការតេតោតុនទៅតាមបញ្ហាឬក៏អ្វីដែលជារឿងដែលកើតឡើងឯងមានការ reaction របស់គាត់មកវិញហ្នឹងគឺខ្លីមែនតើបើរឿងហ្នឹងកំពុងតែក្តៅគាត់ធ្វើខ្លួនធម្មតាអត់មានបញ្ហាអីគេហើយគាត់គិតបន្តិចហើយមិនគាត់ឲ្យជាដំណោះស្រាយឲ្យវិញមនុស្សភាគច្រើននៅពេលដែលខឹងនៅពេលដែលអត់សប្បាយចិត្តអីហើយភាគច្រើនបញ្ចេញមកអញ្ចឹងណាអាហ្នឹងឃើញមានច្រើនណាស់ឃើញឃើញច្រើនចាឃើញច្រើនមែនទែនហើយសំបីតែខ្ញុំនឹងពេលខ្លះនៅធ្លយខ្លះដែរប៉ុន្តែសួរថាវាជារឿងល្អមួយនៅពេលដែលយើងយល់អាហ្នឹងហើយយើងដឹងថាអូខេខ្ញុំដូចជារៀងអត់ត្រូវហីចឹងខ្ញុំអាចដកខ្លួនឯងមកបន្តិចប៉ុន្តែអ្នកខ្លះធ្វើរឿងអស់ហ្នឹងបានយ៉ាងងាយហើយគាត់អត់មានអីជួយដាស់ខ្លួនឯងណាដល់ពេលចឹងចេះតែបន្តខុសរហូតឲ្យតែមានអីប៉ះបន្តិចឆាវទៅវិញហ្មងហើយដល់ពេលអញ្ចឹងគឺធ្វើឲ្យអ្នកដទៃវាតម្លៃថាយើងហ្នឹងទន់ខ្សោយផ្លូវចិត្តហ្នឹងឯងអញ្ចឹងគេងាយគេបើមនុស្សមានចេតនាអត់ល្អវិញណាគេញាស់យើងហ្មងគេចុះចិត្តធ្វើឲ្យយើងខឹងអីចឹងណាអាហ្នឹងហើយជាទូទៅមនុស្សដែលជប់អញ្ចឹងគេច្រើនសបោមនុស្សញោះអញ្ចឹងដែរតែបើមនុស្សដែលគេមុំមែនតែនអត់សូវជប់មនុស្សចូលចិត្តញោះអញ្ចឹងឯងអានេះគឺបងប្អូនប្រហែលជាធ្លាប់ជប់ខ្លះហើយមើលទៅព្រោះអញ្ចឹងមិនថាមនុស្សដែលចូលចិត្តខឹងច្រើនគេចូលចិត្តធ្វើឲ្យខឹងអញ្ចឹងទៅព្រោះនៅពេលដែលគេធ្វើទៅគឺធ្វើត្រូវធ្វើទៅគឺយើងខឹងហ្មងចឹងអានឹងចង់ឲ្យបងប្អូនរៀនតិចហើយមានពាក្យមួយពី LSI ដែរ trainer គាត់បរៀនណាគាត់ថាក្លាហានជីនិកចំពោះសត្រូវគេថាធ្វើទឹកមុខមុំចំពោះសត្រូវហើយក្លាហានជីនិកចំពោះឧបសគ្គអានឹងគឺមានន័យថាយើងកុំតោតុនទៅតាមបញ្ហាកំពុងជួបនឹងប៉ុន្តែបើរឿងសុបាយរឿងល្អយើងអាចបង្ហាញអារម្មណ៍របស់យើងក្នុងការអបអរកុំច្នៃកុំឈ្នានេះគេអានឹងសិតតែរឿងនាំក្តីសុខហើយយើងអត់ចាំបាច់ទៅខ្វល់ខ្វាយរឿងលទ្ធផលគេល្អជាងអីឬក៏យើងអន់ចិត្តនឹងគេអានឹងវាគឺជារឿងខុសដែរដែលមនុស្សភាគច្រើនចូលចិត្តអញ្ចឹងពេលខ្លះអាពេលមានរឿងល្អអីអត់ចូលចិត្តទៅសើឯងអត់ទុចិត្តលើកទុចិត្តគេតែនៅពេលដែលមានរឿងអត់ល្អចាប់ដើមបង្ហាញ reaction ដាក់គេថាសមមុខនឹងអញ្ចឹងអីចឹងណាអានោះក៏ខ្ញុំធ្លាប់ជួបដែរគឺទៅពេលអញ្ចឹងមនុស្សយើងអាចថាកម្រិតនៃការរៀនសូត្រកម្រិតវប្បធម៌អត់ដូចគ្នាយើងខុសគ្នាអ្នកខ្លះក៏រៀនឆាប់យល់ឆាប់ចេះអញ្ចឹងទៅអ្នកខ្លះក៏រៀនបានខ្ពស់អីចឹងណា
ប៉ុន្តែមនុស្សយើងមានអារម្មណ៍ដូចគ្នាយល់ពីអារម្មណ៍ដូចគ្នាអញ្ចឹងនៅពេលដែលអ្នកណាមាន reaction អីបន្តិចគឺគេចាប់បានហ្មងរឿងអារម្មណ៍ហ្នឹងគឺងាយយល់ហ่ะអារម្មណ៍ងាយចាប់បានណាអត់ដូចបច្ចេកទេសដែលយើងរៀននេះអាចនឹងយូរបន្តិចបាក់យល់បន្តិចប៉ុន្តែអារម្មណ៍គឺងាយមែនទែនហើយនៅពេលដែលបងប្អូនមាន reaction មួយអត់ល្អទៅកាន់អ្នកណាម្នាក់គឺគេអាចដឹងហីមិនមែនអត់ដឹងទេយើងតែបើក្នុងករណីថាអ្នកដែលគាត់ប្រកែរឿងគ្រប់គ្រងអារម្មណ៍នឹងបានល្អអ្នកខ្លះបងប្អូនក៏ប្រហែលជាធ្លាប់ជួបដែរអ្នកខ្លះនៅមុខយើងមើលទៅដូចល្អមើលទៅគេចូលចិត្តគេអីចឹងណាប៉ុន្តែនៅក្រោយខ្នងក៏គេអាចនិយាយអីអត់ល្អអីសិនសិនក៏យើងធ្លាប់ជួបដែរទៅហ៎ប៉ុន្តែអ្នកហ្នឹងគឺមានន័យថាអារម្មណ៍របស់គេហ្នឹងគឺ strong នៅក្នុងការសម្ដែងជាតួល្អអីចឹងទៅមានន័យថាគេមានចេតនាមួយគឺនៅចំពោះមុខយើងល្អអីចឹងទៅប៉ុន្តែក៏ល្អដែរបើយើងដឹងថាគេអត់សូវល្អហើយយើងអាចដកខ្លួនយើងអាចប្រយ័ត្នជាងមុនអីចឹងទៅកុំឲ្យគេមើលឃើញពីរឿងអត់ល្អហើយគេយកទៅនិយាយអីចឹងណាអាហ្នឹងក៏មានដែរតែមានអ្នកខ្លះភាកច្រើនទេភាកច្រើនគឺបច្ចេញអារម្មណ៍តាមទឹកមុខច្រើនអញ្ចឹងហើយបានជាបញ្ហាវាមានច្រើនហើយបញ្ហាក្នុងសង្គមយើងជាពិសេសក្នុងបញ្ហារឿងរវាងយុវវ័យអីភាកច្រើនគឺរឿង emotion ហ្នឹងច្រើនជាង technicaltechnical គឺពេលដែលយើងមានបញ្ហាទៅលើការងារពេលយើងចាប់ដើមធ្វើការឬក៏ពេលខ្លះយើងរៀនអីហ្នឹងគឺវាមានបញ្ហាហ្នឹង technical ហើយរបៀបមួយចំនួនដែលយើងត្រូវផ្លាស់ប្ដូរតែភាគច្រើនបើយើងចូលប្រឡូកនៅក្នុងការងារបានភាគច្រើនសពោរឿង technical ហ្នឹងដូចទៅពេលខ្លះយើងខុស policy មួយចំនួនអីចឹងណាប៉ុន្តែ technical ហ្នឹងបើយើងដោះស្រាយអត់ស្រួលក៏ទៅជា emotion តែខ្លាចជារឿងអត់សុវ័យចិត្តអត់ចូលចិត្តគ្នាអីចឹងណាប៉ុន្តែបើសិនជាយើងកំពុងតែជួបបញ្ហា emotion ធ្វើម៉េចទាញ emotion យើងឲ្យខ្ពស់ជាងបញ្ហាហ្នឹងដូចជាពេលខ្លះយើងអាចគិតថាពេលដែលយើងជួបបញ្ហាហ្នឹងអូខេទទួលស្គាល់ថាវាគឺជាមេរៀនមួយសម្រាប់ខ្លួនឯងធ្វើម៉េចក៏ដោយគឺចេះលួងខ្លួនឯងហើយកុំឲ្យខ្លួនឯងធ្លាក់ដល់អាជំងឺបាក់ទឹកចិត្តអស់សង្ឃឹមអូខេអឺតើបងប្អូនអរគ្នាយល់ថាម៉េចហ្នឹងបើណាបើខ្ញុំចែករំលែកហ្នឹងខ្ញុំគ្រាន់តែចង់ចូលរួមផ្នែកមួយទូចសម្រាប់បងប្អូនដែលជា fan របស់ LSI ហើយអត់ទាន់បានមករៀនផ្ទាល់នៅ LSI ហើយអាចគិតខ្លួនឯងចឹងទៅគឺវាជួយឲ្យខ្លួនឯងដែរព្រោះជីវិតយើងមិនបើគិតពីថ្ងៃដែលយើងអាចរស់បានគឺវាមិនយូរពេកទេព្រោះពេលវេលាវាដើរទៅមុខលឿនណាអញ្ចឹងកុំឲ្យពេលវេលាដែលយើងមានហ្នឹងក្លាយជារឿងដែលយើងរស់នៅក្នុងភាពសោកសៅអត់សប្បាយចិត្តអត់សង្ឃឹមអីចឹងណាចឹងហើយអ្វីដែលយើងអាចធ្វើបានយើងញញឹមមកច្រើនទៅហើយយើងចាប់ដើមយល់គិតពីខ្លួនឯងគិតពីចំណុចខ្លាំងរបស់ខ្លួនឯងហើយមើលឲ្យឃើញថាតើយើងចង់ខ្លាំងអីទៀតអាហ្នឹងគឺជាងាយដែលបងប្អូនរកគ្នាអាចធ្វើបានយើងគ្រាន់តែយកមកគិតមកថាខ្ញុំរងថ្ងៃនេះខ្ញុំអាចចេះធ្វើ1 2 3 4ហើយខ្ញុំចង់អាប់ក្រេតខ្លួនឯងទៅទៀតឧទាហរណ៍ថាខ្ញុំចប់បញ្ញាបត្រមួយហើយខ្ញុំនឹងបន្តទៅ Master ខ្ញុំនៅក្រៅទៀតអញ្ចឹងអ្វីដែលខ្ញុំអាចធ្វើអ្វីខ្ញុំគួរធ្វើគឺចាប់ដើមរៀនពង្រឹងរៀនភាសាអង់គ្លេសបន្ថែមទៀតដើម្បីទៅក្រៅបានទៅរៀនបន្តនៅក្រៅប្រទេសអីចឹងទៅហើយសប្តាហ៍ថ្ងៃហ្នឹងខ្ញុំមានជំនាញប៉ុណ្ណឹងខ្ញុំចេះ design ខ្លះកាត់តខ្លះអីចឹងទៅថ្ងៃក្រោយទៅខ្ញុំចង់ upgrade ខ្លួនឯងទៅលើវិស័យការងារនៅក្នុងផ្នែក marketingចង់បកកាយ branding ជាងនឹងចាហើយបកកាយនៅក្នុងការរៀបយុទ្ធសាស្ត្ររៀបផែនការហ្នឹងអាហ្នឹងគឺជារឿងដែលយើងអាចគិតបានណាហើយបងប្អូនទាំងអស់គ្នាដែលពេលដែលយើងជួបបញ្ហានឹងមួយធ្វើម៉េចទាញខ្លួនឯងពីអាហ្នឹងមកវិញហើយគិតរឿងផ្សេងទៅកុំគិតមួយមួយថាហ្នឹងព្រោះខ្ញុំធ្លាប់ឆ្លងកាត់តែពេលដែលយើងជួបបញ្ហា
អីមួយអញ្ចឹងណាហើយពេលដែលយើងបន្តគិតទៅរឿងបញ្ហាមួយហ្នឹងណាប្រហាក់រកដំណោះស្រាយប៉ុន្តែនៅពេលដែលយើងចាប់ផ្ដើមទាញវាមកវិញថាអូខេឥឡូវអានេះទទួលស្គាល់ថាវាជាបញ្ហាអញ្ចឹងហើយចង់ឃើញបញ្ហាហ្នឹងទៅជាដំណោះស្រាយមិនលទ្ធផលដែលយើងចង់ឃើញចេញពីបញ្ហាហ្នឹងមិនពេលដែលយើងចេញអាហ្នឹងខួរក្បាលយើងគឺប្រកែហ្មងគឺខួរក្បាលនឹងគិតពីដំណោះស្រាយវិធីសាស្ត្រធ្វើមិនដើម្បីឲ្យយើងសម្រេចអាហ្នឹងហ្មងហើយអាហ្នឹងគេហៅថាអនុសម្បញ្ញៈ subconscious mind ហ្នឹងវាជា memory មួយដែលជួយយើងណាអាហ្នឹងតើតើបងប្អូនអាចអានសភៅឯថែមគេមានសភៅលូអេសភៅហ្នឹងអាចជួយយើងបានដែរហើយមួយទៀតដូច law of attraction ច្បាប់នៃការស្រូបទាញហ្នឹងក៏ជារឿងដែលយើងអាចគិតដែរនៅពេលដែលមនុស្សយើងចូលចិត្តគិតអីល្អល្អណាអារឿងល្អល្អហ្នឹងគឺវានឹងមកហ្មងវាមកជាខ្សែធម្មតាអាហ្នឹងគឺច្បាប់នៅក្នុងការតាក់ទាញអញ្ចឹងហើយច្បាប់ស្រូបទាញអញ្ចឹងហើយយើងអ្នកម្នាក់អាចគិតពីអីដែលជាចំណុចល្អល្អបន្តមកគឺឱកាសនៅក្នុងការធ្វើឲ្យខ្លួនយើងកាន់តែប្រសើរហ្នឹងគឺមានច្រើនមែនតើអរគុណច្រើនខ្ញុំចែកច្រើនណាបន្តបានមើល comment សូមមើល comment តិចចាអូខេថ្ងៃនេះអ្នកគ្រូបកស្រាយបញ្ហាអត់សប្បាយចិត្តឥឡូវអ្នកអត់សប្បាយចិត្តបានស្វាយចិត្តវិញអូយអរគុណច្រើនណាបងធ្វើម៉េចកុំឲ្យយើងធ្លាក់នៅក្នុងជំងឺផ្លូវចិត្តនឹងច្រើនគឺធ្វើឲ្យយើងពិបាកមានកម្លាំងឡើងវិញអរគុណច្រើនចាអរគុណអរគុណណាស់ចាអឺសង្ឃឹមថាខ្ញុំនឹងអាចលើកយកឧទាហរណ៍ជាក់ស្ដែងដែលខ្ញុំធ្លាប់ឆ្លងកាត់ហើយខ្ញុំបានដោះស្រាយវាបានល្អសម្រាប់ចែកនៅបងប្អូនទាំងអស់គ្នានៅពេលក្រោយទៀតណាអញ្ចឹងជូនពរបងប្អូនទាំងអស់គ្នាមានសុខភាពល្អហើយយើងរីករាយនៅក្នុងការរស់នៅក្នុងជីវិតបច្ចុប្បន្នខ្មិចគឺកុំបណ្ដោយខ្លួនឲ្យធ្លាក់ក្នុងជំងឺផ្លូវចិត្តគិតទៅលើអ្វីដែលខ្លួនយើងកំពុងតែមានហើយទាញទៅអនាគតដែលយើងចង់បានអាហ្នឹងគឺជារឿងដែលយើងគួរធ្វើសម្រាប់អនាគតអញ្ចឹងអរគុណបងប្អូនទាំងអស់គ្នាចាំជួបគ្នានៅពេលក្រោយទៀតចា៎ជម្រាបលា